អូនេះអាស័យផ្អែមពុកម៉ែបងប្អូនអាស័យផ្អែមអឺដាំយកហើយចូល4ឆ្នាំ5ឆ្នាំហើយនេះហើយកាប់ចោលខ្លះយើងកាប់នឹងទុកតែពីរបីដើមក៏បានមិនបាច់ទុកច្រើនទេដោយសារនេះយើងអាចបានកាប់យកលក់តនអីចឹងណាអញ្ចឹងគឺមិនសូវបានលក់ទេគឺខ្លះចែកឲ្យអ្នកចិត្តខាងអីហូបចឹងខែវស្សាគឺចេញច្រើនបើខែប្រាំងទេតែយើងស្រោចទឹកឲ្យវានេះយើងកាប់ចោលខ្លះនេះបានកាប់ចោលកាប់ចោលទាំងកន្លែងនេះដោយសារវាទៅហិនទីទៅអីចឹងណា ក៏ប៉ុន្តែកាប់ចោលនេះកាប់ចោលទុកទៅ3ដើម2 3ដើមក៏បានដែរវាច្រើនមែនតើកូនវាព្រោះអាស័យផ្អែមស្រួលដាំទេហើយបងប្អូនណាចង់បានពូជនេះបាទមកកាប់នៅកន្លែងម្ដាយខ្ញុំនេះបានបាទគាត់អត់គិតលុយទេចង់ឲ្យលុយគាត់ក៏បានមិនឲ្យក៏បានដែរបាទសុំកាប់អញ្ចឹងណានេះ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 អាចយកដាំបានតែមើលរឹសបងប្អូនឃើញដើមវាខ្ចីអញ្ចឹងវាយើងយកមកផ្សំក៏លឿនដែរដើមវាខ្ចីអញ្ចឹងនេះរឹសវាមានស្រាប់ខែផ្សាវិញគឺរឹសវាចេញតាមនឹងស្ញា យើងយកដាំដុះភាគរយគឺខ្ពស់មែនទែនដុះតែបើយើងយកផ្សំដាំក៏ដុះល្អដែរ10ដើមសឹង10ដើមដុះវាអត់មានងាប់ទេខែនេះវាអត់មានប្រាំងខែប្រាំងវាអត់មានតាពាំងដោយសារយើងអត់បានស្រោចទឹកបើស្រោចទឹកបានវាមានតាពាំងដូចខ្ញុំនិយាយចឹងបើប្រហែលឆ្នាំមុនខ្ញុំធ្លាប់និយាយថាពូជវាតែ5គុំឯងយើងទិញគេមកហើយយើងបំបែកមកបានច្រើនតែបាទហើយនេះម្ដាយខ្ញុំគាត់ ធ្វើខ្លួនឯងក៏ផ្សំខ្លួនឯងក៏គ្មានចេះតិចទេសចេះអីផ្សំគាត់ដាក់ថងឲ្យដោតវាហ្នឹងបាទមានដាក់ផ្សំឲ្យវាដោះមកហ្មងហើយក៏ផ្សំគាត់យកមកដាំអញ្ចឹងបាទកប់ដីមកខួងក៏បានកាប់ក៏បានដែរនេះឆ្នាំងនេះអាចយកទៅផ្សំបានទាំងអស់នេះឆ្នាំងចែកចែកនេះបើយើងសបោអញ្ចឹងបាច់យកកន្លែងគល់នោះមួយមួយមួយចេះក៏បានដែរបើយើងចង់ផ្សំយកអានេះព្រមនេះក៏បានដែរយកផ្សំដោតវាស្រួលទេចង់មកចាច់ពូជអីក៏បានដែរបាទនៅខាងកតនៈត្រី បាទចែកពូជ free free បាទអត់គិតលុយទេនិយាយមែនណាបើយកពូជគាត់ថាអឺខ្ញុំស្គាល់ខ្ញុំអញ្ចឹងណាគេមកឲ្យសុំពូជចែកអញ្ចឹងគាត់អត់យកទេខ្ញុំប្រាប់ខ្ញុំក៏បានដែរចាំចែកពូជអីអត់ស្អីផ្អែមអត់អស់លុយទេបាទនេះយកទៅដាំខ្លួនឯងទៅស្រួលក៏នេះខែប្រាំងទៅស្រោចទៅយើងដាំទៅស្រោចទឹកបើខែផ្សារមិនបាច់ទេបានច្រើនណាហូបមិនឈ្នះទេដងមានតែខ្ញុំទេយកទៅលក់អីនេះហើយច្រើនវាហូបអត់តាន់បាទកាប់អត់តាន់ចឹងនេះដោះព្រៀបចឹង3 4 5គុំអាខ្លះ4 10គុំហ្នឹងហើយបើយើងចង់បានឲ្យដាក់ជាវាបងប្អូនមានអាចមន់ក៏បានលាមកមន់ក៏បានលាមកគោក៏បានដែរវាអត់ចេះខូចអត់ចេះក្រាចេះក្រហមចេះឈឺចេះអីទេអស័យនេះបាទមើលមានចេះឈឺចេះអីវាល្អបាទដាក់អាចគោអាចលាមកអាចមន់អីចឹងគឺរឹតតែល្អទៀតបាទ បើយើងមិនបាច់ដាក់ក៏បានដែរបើយើងរៀងជាជាតិល្អមុំមុំក៏វាដាំកើតដែរនេះមិនស្ទើររើសដីទេអាស័យនេះនេះប្រភេទអាស័យផ្អែមបាទហើយអាស័យផ្អែមគឺខ្ញុំយកពីខាងវិជ្ជាខាងកំពង់ចាមបាទតែគេយកមកលុបលុបខាងរតនគិរីតែយូរហើយបាទតែយើងដាំឲ្យអាគុំ4 5គុំខាងនោះនោះបាទម្ដាយខ្ញុំគាត់កាត់ចោលបាត់ហើយបើឆ្លៀតទៅក្រលកោកុំភ្លេចជួយចុច Subscribe ខ្ញុំម្នាក់មួយផងណាពុកម៉ែបងប្អូនបាទដើម្បីឲ្យគ្រប់1000 Subscriber នេះអឺអាស័យដែល4 5គុំដែលពូជយើងកាត់យកមកផ្សំនោះបានច្រើនណាស់ឥឡូវគាត់កាប់ចោលចេះនេះវាទៅក្រលកោគាត់អញ្ចឹងទៅក្រលកោអញ្ចឹងកាប់ចោលអញ្ចឹងហើយគាត់ដាំថ្នាំជក់នេះពួកខ្ញុំគាត់ចេះដាំគាត់ចេះដាំថ្នាំជក់ពីមុនពីដើមគាត់ជក់ថ្នាំតែតាំងពីគាត់ឈឺមកគាត់ឈប់ជក់4 5ឆ្នាំហើយតែមកឃើញដាំល្អមែនទេតែសារបានលីមួកគោលីអីចឹងគាត់ដាំណាគឺវាល្អមែនទេហើយអាស័យនេះគាត់កាប់ចោលអញ្ចេះទុកឲ្យគោស៊ីក៏បានពេលយើងកាប់ចោលវាដុះមកគឺស្គីអញ្ចឹងហ្មងគឺស្គីអញ្ចឹងហ្មងហើយគឺមានដំណាំល្អមែនទេមួយទ្របទ្របញងណែទ្របញងបងប្អូនមើលណែគឺល្អមែនទេណែមើលមើលបើថ្នាំជក់វិញថ្នាំជក់ហ្នឹងបើយើងចង់ខ្លាំងក៏បានចង់ឲ្យខ្សោយក៏បានដែរបើចង់ឲ្យខ្លាំងលើគាត់និយាយឆែបើថាពេលវាចេញស្លឹកមកយើងគ្រាវវាគ្រាវគ្រាវអាចុងវាកាច់ចុងទៅវាខ្លាំងតែបើថាយើងអត់គ្រាវចុងទេវាខ្សោយអញ្ចឹងណាអាហ្នឹងគាត់ជំនាញខាងដាំថ្នាំព្រោះគាត់ដាំថ្នាំជក់ខ្លួនឯងតែឥឡូវគាត់ឈប់ហើយឥឡូវតែគាត់ចេះដាំដាំទៅបាទហើយថ្នាំគាត់ដាក់ទៅក្នុងពងក្នុងពងទេគាត់ដាក់មកដុំមកដុំណាហាលនេះគាត់ដាំច្រើនណានោះផ្កាវានោះផ្កានោះនេះនេះផ្កាផ្កាថ្នាំឯងបងប្អូនដែលឃើញអត់នេះនេះនេះផ្កាថ្នាំនេះហើយដើមវាយើងចាប់ទៅនេះស្អិតស្អិតដើមនេះស្អិតស្អិតដូចទឹកស្លៀងទឹកខ្មុំឬមួយស្ករស្អិតស្អិតនេះ តែវាមិនផ្អែមដូចស្ករទេអានេះមិនដល់លិតដល់គាត់តែជាងចុចជាងប៉ះដៃស្អាតស្អាតចេះនេះដាំចេះក៏ល្អដែរនេះអត់ទន់ស្រោចទឹកទេមើលនេះល្អតាហើយនេះក៏ល្អដែរនេះជីនេះដាំនេះដាំឡើងចេះដាំនេះក៏ល្អដែរទន់ស្រោចទឹកមកនេះស្គួតរឿងតែអត់ងាប់ទេហើយបើជីនេះវិញមកអូចេញផ្កាមកទៀតនេះល្អមែនទែនភាសាសិតអាចគោណាអូនេះខ្ទឹមក្រហមតាអូល្អមែនទែនខ្ទឹមក្រហមនេះមានតែទូចអញ្ចេះមានតែខ្ទឹមសបាទមើលចេញផ្កានេះខ្ទឹមក្រហមល្អណាដាំផើងអញ្ចឹងល្អមែនទែនល្អជាងយើងកាប់ដាក់អណ្ដៅទៀតណាលើកអណ្ដៅយើងលើករងដាំណាដាំចេះល្អបើសាបានអាចគោនេះតែមើលហើយនេះអាចគោនេះមួកគោនេះមួកគោនេះអូដាក់ឡើងច្រើននេះមកដល់ពេលនេះមើលនេះគាត់ប្រើអត់អស់ទេច្រើន 3 4ឆ្នាំ5ឆ្នាំអីដឹងនេះមើលក្រនេះអាចគោនេះហ្នឹងបងប្អូនណាចង់បានអាចគោក៏បានដែរតាក់តងមកខ្ញុំខ្ញុំកាប់អាចគោទៀតលក់អាចគោទៀតគាត់ថាតម្លៃបងប្អូនចង់បានប៉ុន្មានមកបេគិតឲ្យប៉ុន្មានស្រួលនេះចាំខ្ញុំឲ្យគាត់កើបមកលក់អាចគោទៀតគាត់ថាគាត់លក់នេះប្រហែលជាបានច្រើនមនុស្សក៏ដាក់បេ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 ទូចអូអាចគោច្រើនតែក្នុងក្រនេះ